ពិសេសបងប្អូនស្ត្រីនៅផ្ទះថ្ងៃនេះខ្ញុំចង់បង្ហាញពីវិធីដុតមាត់ដោយប្រើទឹកឃ្មុំដែលប្រើជាមួយនឹងម៉ាស៊ីន air fryer មាន់ដុតទឹកឃ្មុំមានគ្រឿងផ្សំដូចជាមាន់មួយស្ករសអំបិលទឹកស៊ីអ៊ីវខ្សែសទឹកត្រីទឹកប្រេងខ្យងកលក្រៃស្លឹកក្រូចសើចរំដេងខ្ទឹមសម្រេចគ្រាប់ហើយនឹងជាចុងក្រោយគឺទឹកឃ្មុំរបៀបធ្វើដំបូងយើងយកខ្ទឹមសម្រេចរំដេងបុកបញ្ចូលគ្នានេះជាគ្រឿងដែលយើងបានបុកហើយឥឡូវយើងចាប់ផ្ដើមលាយគ្រឿងផ្សំចូលគ្នាដាក់ស្ករ1ស្លាបព្រាអំបិល1ចុងស្លាបព្រាម្សៅស៊ុប1ស្លាបព្រាទឹកត្រី1ស្លាបព្រាទឹកស៊ីអ៊ីវ2និងទឹកប្រេងខ្យង2ស្លាបព្រាទឹកឃ្មុំ2ស្លាបព្រាដូចគ្នាបន្ទាប់មកយើងច្របល់គ្រឿងនឹងចូលគ្នាឲ្យសព្វនេះគឺជាមាន់ដែលយើងប្រឡាក់ហើយឥឡូវនេះយើងយកវាមកដុតនៅម៉ាស៊ីនរបៀបប្រើ air fryer ដំបូងយើងចុចបាល់បន្ទាប់មកកន្លែងនេះគឺគេបង្ហាញថាយើងអាចបំពងក៏បានដុតមាន់ដុតសាច់ត្រីនំដោយសារតែមុខម្ហូបយើងខ្ញុំជ្រើសរើសយកមាន់ដុតអញ្ចឹងខ្ញុំយកកន្លែងដុតមាន់ហើយបន្ទាប់មកស្តាបន្ទាប់ពី30នាទីឥឡូវនេះមាន់យើងបានឆ្អិនហើយ